ជាការជោគជ័យរបស់គាត់ដែរបាទតែអ្វីៗគឺមិនទាន់ថា 100% ទេសង្ឃឹមថានៅលើសង្វៀនបន្តិចទៀតនេះ5ទឹកពេញតែម្ដងអញ្ញាកណ្ដាលកាត់ដីគឺលោកទេពស៊ីវត្ថាប្រដាល់គុនខ្មែរគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី1 round 1បាទទឹកទី1 round 1បាទឥឡូវជាបន្តទៀតហើយក៏យើងមិនបំភ្លេចដែរម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីគឺស្រាបៀរលីអូភីករីរីដែលលោកអ្នកចង់បានបាទឥឡូវបន្តការប្រកួតទេពស៊ីវត្ថាអ្នកវិជានៅក្នុងការប្រកួតលីងពីរុងនេះ39ដងនៅក្នុងការប្រកួតកំតែលើកទី1របស់គេហើយដែលប្រកួតជាមួយនឹងបាទអ្នកកីឡាករមកពីប្រទេសជាតិអាចថៃលក្ខណៈមិត្តភាពអន្តរជាតិហើយលើកទី1របស់គាត់នេះធ្វើបានល្អឬមិនបានល្អគាត់ណាគាត់ប្រដួតឲ្យគូឲ្យសន្លប់23ដងលើសង្វៀនណាថា23ដងមិនធម្មតាទេមិត្តភាពជាតិទេណាមិត្តភាពជាតិបាទចាំមើលប៉ះជាមួយកីឡាករបរទេសវិញចាំមើលមើលយ៉ាងម៉េចតែគេអាចប្រដួតបានអត់ទេបាទហើយទស្សនាទាំងអស់គ្នាហើយក៏សូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនកំពុងទស្សនាតាមកញ្ចក់ទូរទស្សន៍បាយ័ននិងតាមការទស្សនាតាមការ Like Page របស់បាយ័ន BTV ទាំង3 Page ផងដែរបាទអរគុណច្រើនដល់ការគាំទ្រគេមរតកជាតិរបស់គុំខ្មែរហើយបន្តការប្រកួតនៅលើសង្វៀនប្រកួតញ៉ាបាទលេងពីរំអត់តាន់បច្ចេកអាវុធអីទេបាទកីឡាករបង្គោលខៀវក៏ចឹងដែរដូចគ្នាបាទសូមកសាដល់លោកប្រធានគុំកោងបាទចាប់គូលេងពីរំហើយនឹងកីឡាករដែលមកពីប្រទេសរាជាណាចក្រថៃប៉ិនគ្នាល្អណាស់តាំងពីកំពោះកពើបាទហើយការប្រកួតសំខាន់ជាងគេជាក់ស្ដែងនៅលើសង្វៀនប្រកួតចាំមើលទៅជាយ៉ាងណាបាទតែទី1ដោយអត់មានឃើញអាវុធតែត្រូវមុតស្រួយទេបាទលេងពីរំប្រយ័ត្នមែនតែនបាទតាំងគុំដើរចូលទាត់ឆក់លើមួយរត់ស្ដាំប៉ាន់រីតបាទប៉ាន់រីតបាទប៉ាន់រីតបាទប៉ាន់រីតជាឈ្មោះរបស់កីឡាករបង្គោលខៀវបាទរីឯមុខក្លឹបរបស់គេនោះអាហានប្រាក់បាទយីស៊ីប្រុកបាទយីស៊ីប្រុកបាទដល់ការគួរទៀតបាទតជើងក្រាំតជើងក្រាំបោះលីងក្រុមពីរជើងទួតទួតចាប់កាច់បាទខាងកីឡាករថៃនេះសាច់គេលក្ខិញញ៉ាញ់បាទសាច់ខ្ចីញ៉ាញ់បាទមើលមកផ្លែស្មារកីឡាករជប៉ុនបាទសស្គូបាទតជើងក្រោមមួយរបស់លីងភីរំតឆ្វេងសងវិញបាទរបស់ផារីតឆ្វេងស្ដាំរបស់ភីរំអញ្ញាជើងស្ទុះចូលតែពីរុំនៅតែធ្វើអត់ដឹងទូចូលបាត់កែងឆ្វេងមួយអត់អីទេអាកែងនេះបើសិនជាចំគោលដៅអាចបែកអាចបែកបើបើសាច់របស់លេងពីរុំនេះគឺថាជើងក្រោមរបស់លេងពីរុំតោះឆក់លើមួយទៀតរបស់លេងពីរុំឆ្វេងអស់មែនទេចាប់ទឹកទៅហើយ Brown 2នាំមកជូនដោយស្រាបៀលីអូភាពរីករាយដែលអ្នកចង់បានក៏ផ្លេចភាសាគ្រឿងស្រវឹងសូមកំបើកបោភាសាគ្រឿងស្រវឹងសូមទទួលខុសត្រូវដោយខ្លួនឯងកុំភ្លេចសប្តាហ៍ក្រោយវត្តមានព្រឹងសុជាតិជាមួយនឹងសុកធីគេនឹងមានវត្តមាននៅសង្វៀនបាយ័នបឹងស្នោប្រកួតលក្ខណៈដកស្រង់ដជ័យកលេសមិត្តភាពអន្តរជាតិបាទវេលាម៉ោង4ល្ងាចតទៅសប្តាហ៍ក្រោយឥឡូវទស្សនាការប្រកួតជាមួយនឹងគូមិត្តភាពអន្តរជាតិគូទី4អាយអើយលេងពីរំវត្តមានជាលើកទី1ប្រកួតមិត្តភាពអន្តរជាតិឥឡូវនេះឃើញណា7កីឡាករថៃតាហានប្រាណបាទត្រូវលេងវារុំតតឲ្យខូចជើងនៅក្នុងទឹកទី2ទៅហើយបាទងើបមិនរួចទេបាទអ្នកប្រដាល់មកពីក្លឹបវារុំគុនខ្មែរពិតជាអស្ចារ្យមែនទែនបាទលើកទី1បាទជោគជ័យជោគជ័យបាទប្រកួតជាមួយនឹងកីឡាករដែលមកពីប្រទេសជាណាចក្រថៃផាន់រីតនេះបាទបាទត្រឹមតែទឹកទី2ទេប៉ុណ្ណោះត្រឹមតែទឹកទី2គឺថាអញ្ញាកណ្ដាលរាប់ដល់10ហើយមិនងើបទេឥឡូវកំពុងតែប្រមូលបន្ទុកអោបាទជើងខូចជើងបាទគ្រាបាត់ទៅហើយថ្ងៃចូលជើងក្នុងមួយជើងស្ដាំរបស់លីងបរមល្អមែនតើបាទពេញបាទច្បាស់ផ្លែរបស់គេច្បាស់មែនតើសំបីតាកែងសំបីតាទាត់បាទកន្លែងនេះអូយបា
ាជើងចូលតាត់ពេញតែម្ដងអេឡង់នេះគាត់ថាមិនតាត់ពីចម្ងាយទេបាទអេឡង់នេះគាត់ថាបើនិយាយប្រមាថទៅគាត់ថាចំប្លង់លេងធរមឈ្នះកីឡាករបង្កុកខៀវដោយកីឡាករបង្កុកខៀវបោះបង់ការប្រកួតនៅក្នុងទឹក